អាចស្វែងរកពីធីរន្ធត់និងភាពសប្បាយរីករាយក្នុងកម្មវិធី Killer Karaoke Live ព្រោះថាអ្វីក៏អាចកើតឡើងដែរបញ្ញុនដែលចូលរួមត្រូវតែមានភាពក្លាហានតែទោះជាក្លាហានយ៉ាងណាក៏ដោយក៏ត្រូវតែស្រេចទ្រហោយកខ្លួនអ្នកសោះវាខ្លាចចង់យំក៏មានតែទោះជាមានរឿងអ្វីកើតឡើងក៏ដោយសូមគោរពជ្រាបនេះជាកម្មវិធី Killer Karaoke Cambodia រដូវកាលទី5ជាកម្មវិធីមហារន្ធត់តែក៏មហាសប្បាយផងដែរឥឡូវនេះកម្មវិធីដែលល្បីក្នុងក្រៅប្រទេសកំពុងតែចាប់ផ្ដើមសប្ដាហ៍ទី1ហើយនេះបេក្ខជនក្លាហាន3គូនឹងមកចូលរួមប្រកួតហើយមួយគូមួយគូមានគ្នា2នាក់នេះជាកម្មវិធី Killer Karaoke Cambodia រដូវកាលទី